បាទសូមអរគាយគ្រប់ស្វាគមន៍ពុកម៉ែបងប្អូនពូអ៊ំមីងមាលោកយាយលោកតាដែលកំពុងទស្សនាវីដេអូផ្ទាល់នៅក្នុង Channel ប្រដាល់ KH ឬក៏គុណខ្មែរប្រដាល់យើងខ្ញុំដែលមានខ្ញុំបាទស្តង់ដាអ្នកខេត្តព្រៃវែងជា admin ផ្ទាល់ហើយនៅថ្ងៃនេះខ្ញុំបាទបានវិលត្រឡប់មកវិញទៀតហើយក្រោយពីខកខានធ្វើវីដេអូប្រហែលជា2ទៅ3ថ្ងៃហើយហើយក៏មានពុកម៉ែបងប្អូនខមមិនស៊ូតាក់ទងទៅនឹងការមិនធ្វើជាវីដេអូព័ត៌មានថ្មីថ្មីក៏ដូចជាការវិភាគកីឡាផ្សេងផ្សេងដែលតាក់ទងទៅនឹងវិស័យប្រដាល់គុនខ្មែរមិនថាគុនខ្មែរក៏ដូចជាវិស័យបាល់ទាត់ទេគឺមិនបានចេញសោះអញ្ចឹងពុកម៉ែបងប្អូនប្រហែលជាមិនបានដឹងថាខ្ញុំបានចុះមកតាមបណ្ដាខេត្តហើយមិនបានធ្វើជាវីដេអូចែកជូនទេអញ្ចឹងខ្ញុំបានជាធ្វើវីដេអូនេះឡើងមកគឺដើម្បីវិភាគការប្រកួតរបស់កីឡាករដៃភ្លើងជើងរន្ទះរឿងសភ័ណ្ឌដែលជាម្ចាស់ខ្សែក្រវ៉ាត់8គ្រឿងអមដោយពាន2ដែលជាកូនសិស្សរបស់លោកគ្រូឈិនខ្វាន់ចៃមកពីក្លឹបមកុដរាជសីដែលនឹងមានវត្តមានប្រកួតនៅទឹកដីខេត្តបាត់ដំបងនៅសង្វៀនគុនខ្មែរឯកភ្នំដែលត្រូវប៉ះកីឡាករកំពូលឌឺរបស់ព្រះរាជាណាចក្រថៃដូចគ្នាគឺកីឡាករ EQ សាំងពុកម៉ែបងប្អូនប្រហែលជាធ្លាប់ឮឈ្មោះ EQ សាំងនេះដោយ EQ សាំងនេះគេធ្លាប់វាយជាមួយនឹងកីឡាករកែវរំចង់នៅសង្វៀនថៃហ្វៃណាមានឈ្នះមានចាញ់ហើយក៏បានមកប្រកួតនៅទឹកដីព្រះរាជាណាចក្រកម្ពុជាម្ដងទៀតប្រហែលខែមុនក៏បរាជ័យក្រោមស្នាដៃកីឡាករកែវរំចង់ដូចគ្នាអញ្ចឹងឥឡូវកីឡាករជួរមុខរបស់ព្រះរាជាណាចក្រកម្ពុជាហ្នឹងក៏កំពុងតែត្រៀមខ្លួនរួចជាស្រេចសម្រាប់ការប្រកួតនៅថ្ងៃអាទិត្យខាងស្អែកនេះអញ្ចឹងពុកម៉ែបងប្អូនកុំភ្លេចចូលរួមគាំទ្រឲ្យបានច្រើនកហើយការវិភាគនេះគឺចង់លើកឡើងថាអញ្ចឹងរឿងសោភ័ណ្ឌនឹងចាញ់ EQ សាំង 100% បើសិនជាតើបើសិនអីមូលហេតុអីបានជារឿងសោភ័ណ្ឌចាញ់ EQ សាំងយើងដឹងស្រាប់ហើយកីឡាករកៅរំចង់ពេលដែលប្រកួតជាមួយ EQ សាំងយើងដឹងស្រាប់ហើយ EQ សាំងជាកីឡាករដែលមានសុខពេញ5ទឹកអញ្ចឹង3ទឹកគេវាយបានពេញដូចគ្នារឿងសោភ័ណ្ឌពេលដែលប្រកួតជាមួយនឹងកីឡាករឡុងសុភីឬក៏នីសុភីដែលជាកូនសិស្សរបស់លោកគ្រូឡុងសារវ័នយើងដឹងស្រាប់ហើយ3ទឹករឿងសោភ័ណ្ឌអស់សុខអញ្ចឹងបើរឿងសោភ័ណ្ឌវាយនឹងបាទសិនជារឿងសភ័នវាយពេញ5ទឹកច្បាស់ជាចាញ់បន្ទុក EQ សាំងនេះហើយដោយសាររឿងសភ័នគឺខ្សោយសុះហើយក្បាច់ EQ សាំងគេមានក្បាច់ដូចគ្នាក៏ប៉ុន្តែយើងលើគេគឺត្រង់ដៃរឿងសភ័នវាយចាញ់លឿនជាងអញ្ចឹងរឿងសភ័នដូចខ្ញុំនិយាយទៀតហើយបាទសិនជារឿងសភ័នឈ្នះ EQ សាំងគឺឈ្នះសឡប់តែបាទសិនជាវាយពេញ5ទឹកចាញ់បន្ទុក EQ សាំងអានឹងជាក់ស្ដែងហើយពុកម៉ែបងប្អូនចូលរួមខមមិនទាំងអស់គ្នាមើលថាតើខ្ញុំនិយាយនឹងខុសឬមួយក៏ត្រូវហើយរឿងសុភ័ណ្ឌមានសង្ឃឹមឈ្នះ EQ សាំងគឺ 70% ណា 70% សម្រាប់ការប្រកួតដោយការតាមដានរាល់ការប្រកួតរបស់កែរំចង់ក៏ដូចជា EQ សាំងក៏ដូចជារឿងសុភ័ណ្ឌមករយៈចុងក្រោយនេះយើងដឹងស្រាប់ហើយរឿងសុភ័ណ្ឌគាត់ឈ្នះកងថៃឡែនមែនតែមកចាញ់នីសុភីបាត់បង់លុយ4,000 ដុល្លារណា 4,000 ដុល្លារអញ្ចឹងការប្រកួតរបស់គាត់នឹងខ្ញុំស៊ូទៅថាគាត់បានត្រៀមខ្លួនមិនសូវជាល្អប្រមាណដែរដោយការប្រកួតវាម្លងមួយសប្តាហ៍ត្រូវប៉ះគ្នាទៀតសប្តាហ៍មុនប្រកួតជាមួយនឹងកីឡាករឡុងសុភីទៅដើមលុយ4,000ហើយសប្តាហ៍នេះវាយជាមួយនឹងកីឡាករ EQ សាំងហើយ EQ សាំងគេត្រៀមខ្លួនល្អសម្រាប់ការប្រកួតនឹងអញ្ចឹងយើងចាញ់តែមគេទៀតគេចាញ់តែមណាចាញ់តែមគេហើយសប្តាហ៍នេះសុទ្ធសឹងតែជាគូល្អមើលតែម្ដងណាមានទាំងម៉ឺនមេឃាវាយតាដើមលុយ6,000ជាមួយនឹងកីឡាករលីងលំរបស់ថៃណានិងកីឡាករឈុតសេរីវ៉ាន់ថងដែលមកពីក្លឹបរាហ៊ូមាសខេត្តបាត់ដំបងកូនបង្កើតរបស់លោកគ្រូឈុតសេរីត្រូវប៉ះជាមួយនឹងកីឡាករអេលីតសាន់ដែលជាកូនសិស្សរបស់លោកគ្រូសានអេលីតនៅក្លឹបឆ្មាសសានសុកអញ្ចឹងឃើញថាអេលីតសាន់មករយៈចុងក្រោយក៏ឡើងដែរណាទៅថៃវាយថៃមួយដៃងើកកនៅសង្វៀន MX ចំណែកឯឈុតសេរីវ៉ាន់ថងការប្រកួតចុងក្រោយរបស់គេគឺប៉ះជាមួយនឹងកីឡាករទូនពេហើយពុកម៉ែបងប្អូនស្គាល់ច្បាស់ហើយទូនពេនេះគេឈ្នះកីឡាករកម្ពុជាច្រើននៅគេឈ្នះអេលីតសាន់ដែរគេឈ្នះកីឡាករសោតប៊ុនធីឬក៏ស៊ូនចាន់នីណាកឡោហ្នឹងគេឈ្នះច្រើនណាសម្រាប់ការប្រកួតហ្នឹងអញ្ចឹងយើងងាកទៅក្រោយវិញក
ការប្រកួតរបស់ EQ សាំងជាមួយនឹងកីឡាករកាយរំចង់ទើបតែវាយចប់ប្រហែលខែមុនឃើញថាមានមតិផ្ទុយគ្នាច្រើនពីសំណាក់ទូរទស្សនិកជនអ្នកគាំទ្រវិស័យគុណខ្មែរមិនថានៅក្នុងស្រុកក៏ដូចជានៅក្រៅស្រុកបានលើកឡើងថាមិនសមជា EQ សាំងចាញ់កាយរំចង់ទេសមតែឲ្យស្មើណែមានអ្នកខ្លះថាសមហើយឲ្យកាយរំចង់ឈ្នះពីព្រោះអីមកប្រកួតនៅទឹកដីកម្ពុជាអ្នកខ្លះគេថាកាន់ជើងខ្មែរម៉េះណាអញ្ចឹងប្រជាជនកម្ពុជាយើងគឺមានគំនិតខុសគ្នាអត់មានគំនិតជាតិនិយមទេវាយនៅទឹកដីកម្ពុជាលើសលួគ្នាតិចតួចឲ្យខ្មែរឈ្នះក៏វាមិនទាស់ខុសដែរយើងពេលដែលយើងទៅវាយនៅថៃយើងដឹងហើយណាបន្ទុយើងឈ្នះគេតិចតួចគេឲ្យស្មើណាឈ្នះគេលើសអត់តិចមែនតើគេឲ្យជនជាតិគេឈ្នះណាឃើញទេវាអញ្ចឹងអញ្ចឹងមកប្រកួតចុងក្រោយនេះវាតដំតសងគ្នាជាមួយនឹងកៅរំចង់ទេអ៊ីឈូសាំងអញ្ចឹងពេលដែលប៉ះរឿងសភ័ណ្ឌបើសិនជារឿងសភ័ណ្ឌអាចផ្ដាច់បានរត់តែល្អការប្រកួតហ្នឹងតែបើផ្ដាច់មិនបានចាញ់បន្ទុគេទៀតចាំមើលដៃអ៊ីឈូសាំងវាយឆ្លាតដែរណាត្បិតតែគេចាស់ភាសានៅថៃមែនគេអត់មានសូវមានទីផ្សារនៅថៃមែនក៏ប៉ុន្តែគេវាយឆ្លាតពេលដែលគេប៉ះកៅរំចង់គេចាប់ក្បាច់យើងបានទៀតមានទៅមានមកមានទៅមានមកហើយ EQ សាំងគេស្រឡាញ់ប្រជាជនកម្ពុជាត្រង់ប្រជាជនកម្ពុជាស្រឡាញ់បដាលពិតប្រកបដែលនៅស្រុកថៃគឺគេទៅមើលបដាលគឺដើម្បីចាក់លុយខុសគ្នាត្រង់ហ្នឹងកម្ពុជាទៅលេងគឺទៅមើលគឺដឹងទៅមើលមានដែរអ្នកលេងចាក់បដាលមានតិចតួចហើយសុទ្ធសឹងតែជាអ្នកជេរហ្នឹងតែម្ដងអញ្ចឹងការប្រកួតហ្នឹង EQ សាំងយើងស្គាល់ច្បាស់ហើយណាស្គាល់ច្បាស់ដូចថ្ងៃអញ្ចឹងទាំងក្បាច់ប្រកួតកម្លាំងនៅយុទ្ធសាស្ត្រលេងគេហៅថាលេងយុទ្ធសាស្ត្រផ្លូវចិត្តក៏យើងស្គាល់ហើយថាគេល្អទាំងអស់ EQ សាំងតែគីឡូវិញប្រហែលប្រកួតគ្នាមិនមែនគីឡូ69ទេពុកម៉ែបងប្អូនប្រហែលជាអាចវាយគ្នាគីឡូ70ឬក៏70លើអាហ្នឹងមកតាមខ្ញុំប៉ាន់ស្មានដោយ EQ សាំងវាយជាមួយកែវរំចង់ដូចគីឡូ72 73អញ្ចឹងប៉ះរឿងសភ័ណ្ឌក៏ប្រហែលជាអាចប៉ុណ្ណឹងណាគីឡូស៊ីនរឿងសភ័ណ្ឌប្រហែលជា73គីឡូក្រាមអញ្ចឹងវាយមក69អាចសម្រកខ្លះតែបើឲ្យសម្រកមកនៅ67អីយ៉ាប់ណាអាហ្នឹងជាក់ស្ដែងហើយពុកម៉ែបងប្អូនចូលរួមខមមិនទាំងអស់គ្នាថាខ្ញុំនិយាយខុសឬក៏ត្រូវបើសិនជារឿងសភ័ណ្ឌគាត់វាយ EQ សាំងអត់ស្រឡំទេអាចនឹងចាញ់បន្ទុដូចការវិភាគឡុងសភីនឹងរឿងសភ័ណ្ឌអញ្ចឹងមានពុកម៉ែបងប្អូនមួយចំនួនតូចដែលគាត់អត់ដែលសូវតាមដានបដាលហើយគាត់ជេរខ្ញុំទៀតគាត់ថាស្អីគេហ៎វាយមិនស្រឡប់មិនឈ្នះហ្មិចហើយឥឡូវឃើញអត់វាយឡុងសភីអត់ស្រឡប់ឃើញចាញ់អត់ខ្ញុំមើលបដាលអត់ក្រោមពី20ឆ្នាំទេណាជិត20ឆ្នាំទេអញ្ចឹងខ្ញុំដឹងកីឡាករហើយការវិភាគមួយមួយខ្ញុំឈើលើគោលចំហច្បាស់លាស់របស់ខ្ញុំបានខ្ញុំវិភាគហើយពុកម៉ែបងប្អូនចាំទស្សនាទាំងអស់គ្នាហើយខ្ញុំចូលមកខែនេះខ្ញុំបានធ្វើវីដេអូតាក់ទងទៅនឹងម៉ឺនមេឃាជាមួយនឹងលេងលំទេហើយឈុតសេរីវ៉ាន់ថងជាមួយនឹងកីឡាករលីងលំរបស់ថៃក៏បានធ្វើដែរដោយសារខ្ញុំបានមានឪពុករបស់ខ្ញុំបានឈឺធ្ងន់ដែលត្រូវនាំគាត់មកស្រុកកំណើតអញ្ចឹងគឺពិបាកអត់បានធ្វើជាវីដេអូទេហើយពុកម៉ែបងប្អូនចូលរួមលើកទឹកចិត្តដល់កីឡាករគុណខ្មែរជាបន្តបន្ទាប់ទៀតដោយគុណខ្មែរយើងឥឡូវនេះគឺកំពុងតែមានសន្ទុះទៅមុខមិនថាសង្វៀននៅតាមបណ្ដាខេត្តក៏មានណាសង្វៀនពលរគុណខ្មែរក៏មានសំខាន់ការគ្រប់គ្រងរបស់ពុកម៉ែបងប្អូនហើយនៅខេត្តសៀមរាបក៏មានសង្វៀនប្រកួតទៀតណាមានសង្វៀនប្រកួតទៀតនៅបាត់ដំបងមានតិចទៀតគឺគេពង្រីកគ្រប់ខេត្តគ្រប់ក្រុងឯបាល់ទាត់វិញគឺខេត្តមួយមានស្តាតរបស់ខេត្តរបស់ខ្លួនមួយណាគេអភិវឌ្ឍហើយណាអញ្ចឹងសំខឹមបំផុតនោះគឺកីឡាករថ្នាលរបស់កម្ពុជាដូចខ្ញុំនិយាយបាល់ទាត់អញ្ចឹងថាកីឡាករថ្នាលហើយកីឡាករជំរឿជាតិឈុតធំរបស់ប្រទេសនេះឯងខ្លាំងមែនឈ្នះកម្ពុជាមែនតែមិនប្រកាសថាកីឡាករថ្នាលរបស់អ្នកខ្លាំងជាងកីឡាករថ្នាលរបស់កម្ពុជាទេណារលឹកក្រោយច្រើនរលឹកមុនអញ្ចឹងខ្ញុំសង្ឃឹមណាមករយៈចុងក្រោយនេះឃើញថាកីឡាករកម្ពុជាវ័យក្មេងឡើងវាយអន្តរជាតិល្អៗវាយអន្តរជាតិល្អៗណា
អញ្ចឹងតាកតងទៅនឹងការប្រកួតនេះដោយខ្ញុំឈើកាន់គោលចំហតដែលបើរឿងសោភ័ណ្ឌ YEQ សាំងមិនសន្លប់ទេរឿងសោភ័ណ្ឌនឹងចាញ់បន្ទុក EQ សាំងអញ្ចឹងសាច់រឿងគឺមានតែប៉ុណ្្នឹងទេហើយជាចុងក្រោយខ្ញុំបាទស្តង់ដាក៏ដូចជាប្រដាល់ KH ឬក៏គុណខ្មែរប្រដាល់សូមអរកាយគោរពនិងជម្រាបលាហើយដៃអាចស្ពះបានទេដោយសារដៃម្ខាងកាន់ដងថតនិងដៃម្ខាងទៀតគឺនៅទទេហ្នឹងហើយបាយបាយ